បាទនេះគឺជាសកម្មភាពនៃការបងសំណាញ់យាត្រីភាសាត្រីជាលក្ខណៈថាត្រីចិញ្ចឹមត្រីចិញ្ចឹមហ្នឹងត្រីស្រែផងភាសានេះវាមានប្រែកប្រមូលផលមានត្រីចិញ្ចឹមផងត្រីស្រែផងមើលគាត់បងបងប្អូនអូបែកល្អណាស់បាទបែកហ៎ភាសាត្រីសបោតួបងមិនបែកគាត់ណាចូលដែរបើមិនជាប់ក្រៅសំណាញ់ក៏ជាប់ក្នុងសំណាញ់ហ៎ភាសានេះទំហំដីប្រមាណជា3ហិកតានៃការចិញ្ចឹមត្រីហើយខ្ញុំបានដាក់ចិញ្ចឹមត្រីឆ្ពិនទាំងអស់ហ្នឹងចំនួន100,000ក្បាលប៉ុន្តែมันឲ្យហ្នឹងហើយហើយវាមានលក្ខណៈត្រីចិញ្ចឹមផងនិងមានលក្ខណៈជាត្រីស្រែត្រីស្រែវាមានច្រើនប្រភេទវាមានផ្ទក់មានក្រាញ់មានអណ្ដែងអីចឹងហើយអានេះគឺជាលក្ខណៈធម្មជាតិសត្វសាហ្មងអត់មានឲ្យចំណីអត់មានឲ្យអីទេគឺឲ្យវាស៊ីលក្ខណៈធម្មជាតិចឹងយើងមើលបងប្អូនគ្នារយៈពេលនៃការដាក់ចិញ្ចឹមនេះប្រហែលជា3ខែចឹងយើងមើល3ខែត្រីចិញ្ចឹមឆ្ពិននេះត្រីឆ្ពិនលក្ខណៈធម្មជាតិវាធំមែនតើហើយវាមានណាបងប្អូនគ្នានេះគឺជាម្ចាស់កសិដ្ឋានមើលបងប្អូនមើលមុខគាត់បងបងសំណាញ់នេះកម្រងលក្ខណៈមិនអត់មហូបហូបឬក៏បងចង់ដឹងថាចង់ជីវិតយើងទៅនៅក្រុងយូរហើយអញ្ចឹងវាចង់កោរជាតិស្រែស្រាងបាទអញ្ចឹងលក្ខណៈថាចង់ដឹងថាត្រីវាច្រើនអត់ហ៎ទៅញ៉ាំមើលទៅមាត់ត្រីច្រើនដល់បងបាយដាក់100,000ក្បាលនេះបើសិនជាគិតនៃការប្រមូលផលតើបានចំនួនទឹកប្រាក់ប្រមាណទេបងមើលទៅ100,000ក្បាលនេះអូសិនណាខ្ញុំគិតថាចាំ4ខែយើងគិតថា4ខែក្នុងរយៈពេល4ខែហ្នឹងយើងទៅប្រមូលផលអញ្ចឹងត្រីមួយក្បាលវាអាចបាន2ខាំបាទហើយ2ខាំយើងគុណនឹង100,000ទៅវាបាន20,000ក្បាលបាទបាន20,000ក្បាលហើយមួយក្បាលយើងអាចគិតលក់ចេញថាតែ20,000គីឡូ20,000ក្បាល20,000គីឡូបាទបាន20,000គីឡូយើងគិតថា20តោនបាទ20តោនអូច្រើនក៏សមដែរបងណាហើយយើងគិតថា1គីឡូយើងលក់8,000បាទបាទអញ្ចឹង1តោនយើងបានប្រហែលទៅតោន80,000អូ80លានណាបង80លានបាទបាទអញ្ចឹងមិញ20តោនយើងគុណទៅ80លានវាគុណនឹង20ទៅឃើញម៉ាក់ដែរវា160លានបងអូច្រើនក៏សមហ្មងលានវាគិតជាដុល្លារទៅឃើញមែនទេឃើញម៉ានណាខ្ញុំមិនសូវគេផ្លាច់ហ៎បងម៉ានេះបងត្រង់ហ៎បាទបាទអាហ្នឹងគេដាក់ស្មាងឆ្វេងនៅកន្លែងនេះបងវិញហ៎បងដៃគេដាក់ដៃឆ្វេងហ្នឹងលេគេចាប់អាកន្លែងគេចាប់ដៃស្ដាំបាទបាទឃើញទេមិញកន្លែងខ្លួននៅអត់ហើយនេះថាបាត់បែកនេះគាត់អ្នកមានបបិសោតផ្ទាល់ហ្មងប៉ុន្តែគាត់ឈប់យូរដោយសារគាត់ទៅនៅទីក្រុងអញ្ចឹងគាត់ចង់មកសាកលក្ខណៈថាជីវិតអ្នកស្រែមានហើយមកនោះនោះត្រីមាត់នោះព្រួយព្រួយដាក់ខ្លាំងវាយខ្លាំងអូលើកឲ្យទៅលេ
ទៅជាចំណីត្រីបាទបាទអញ្ចឹងលក្ខណៈត្រីបងចំនេះលក្ខណៈធម្មជាតិសុខសាន្តហ្មងបងអត់មានឲ្យចំណីអត់មានឲ្យអីលក្ខណៈចំណីគីមីអីទេបងបាទគឺយើងចំបែបលក្ខណៈប្រពលវប្បកម្មបាទបាទលក្ខណៈធម្មជាតិហ្នឹងអញ្ចឹងក៏អាចថាផ្ទះបងនេះក៏ជាលក្ខណៈថាជាលក្ខណៈថាកសិករគំរូអញ្ចឹងអត់ពូបងម្ដងពូបាយបងកន្លែងនោះម្ដងពូកាយខ្ញុំខ្ញុំមើលពូហ្នឹងគាត់ដាច់ត្រៃនេះនេះពូរបស់ខ្ញុំគាត់អ្នកជំនាញផ្ទាល់ហ្មងបានជំនាញចាប់ត្រីក្នុងខ្ញុំមើលគាត់ចេះដែរអូចុះ3 4អូដោយសារយើងបងអត់បែកអត់បែកសំណាញ់ដោយសារគាត់ផ្លិចអានេះវាបានបងយូរមិនឃើញថាបើសំណាញ់វាអត់មានអត្ថប្រយោជន៍ទេអញ្ចឹងមានន័យថាវាជាជោគជ័យមួយដ៏ធំធេងសម្រាប់អ្នកដែរអត់ធ្លាប់ព្រៃប៉ិតប៉ិតកដៃពូសាក់ពីវាសំណាញ់ហ្នឹងពូវាសាក់មើលតែទៅបងនោះកន្លែងនោះមិនដាក់កែប៉ិតអត់ទេចឹងអត់មានទេបាទអរគុណ